ចប់ហើយបងប្អូនសាប៊ូដែលពងតែវាយលុកទីផ្សាររបស់យើងគឺជាសាប៊ូស្ពៃដែលវាយលុកទីផ្សារហើយក៏មានអ្នកកងត្រូលច្រើនខ្ញុំក៏ប្រើដែរខ្ញុំមែនតើអត់ដឹងថាយើងទៅយើងប្រើយើងអត់ដឹងណាពេលខ្លះដំបូងខ្ញុំទិញទៅដូចជាត្រូវទុនល្អទេអាហ្នឹងខ្ញុំនេះណាតែពេលខ្លះទិញទៅមកក្រោយក៏កន្លែងខ្លះកក់ទៅគឺរឹងដោយសារតែនៅបន្ទប់ខ្ញុំនោះខ្ញុំទិញដល់ផ្ទះខាងនេះក៏មានប្រើទៅយើងប្រើទៅណាតែលទ្ធផលគឺវាអត់ដូចថាវាពិបាកយើងនិយាយអត់ទៅព្រោះយើងអត់ដែរតាមដានណាតែឥឡូវនេះមានការចាប់បានហើយហើយនឹងការខ្លាញ់បន្លំហើយម្ចាស់ប្រេងសាប៊ូស្ពៃក៏គាត់สนំពោដែរឲ្យរយយុទ្ធថយគាត់ផងនេះខ្ញុំអានទៅតាមអឺសំណេររបស់ account មួយដែលឈ្មោះថាសិងរុំគាត់អានថាគាត់សរសេរក្នុងនឹងថាអាណិតណាស់ឃើញគាត់តស៊ូតាមរយៈប្រព័ន្ធ Facebook កាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2026លោកស្រីនុតសម្ផស្សអគ្គនាយិកាក្រុមហ៊ុនបាទសាប៊ូហ្នឹងដែលជាម្ចាស់ផលិតផលសាប៊ូស្ពៃបានសំណូមពរដល់សមត្ថកិច្ចពាក់ព័ន្ធទាំងអស់សូមមេត្តាជួយរកយុត្តិធម៌ដល់លោកស្រីដែលជាជនរងគ្រោះក្នុងករណីក្លែងបន្លំមកលទ្ធផលព្រោះក្នុងនាមជាអ្នកផលិតគឺជាលោកស្រីនិងក្រុមហ៊ុនបានខិតខំប្រឹងប្រែងយ៉ាងទទួលបានការគ្រប់គ្រងក្នុងទីផ្សារតែមកដល់តែត្រូវមកជួបរឿងបែបនេះលោកស្រីនុតសផោះបានថ្លែងថាយើងខ្ញុំទាំងអស់គ្នាមានទាំងអ្នកវិទ្យាសាស្ត្រគីមីខ្មែរបាទក្រុមបច្ចេកទេសផលិតផលរបស់គាត់ហ្នឹងបានសំណូមពរទៅកាន់ការចុះបង្ក្រាបធ្វើឲ្យបណ្ដាញទទួលបានដឹងសមអន្តរាគមន៍ពីសហគមន៍គ្រាសបាទឥឡូវនេះមកទៀតបងប្អូនយើងខំបានផលិតផលខ្មែរហើយក៏បានចាប់ដើមសុស្ទាតែឥឡូវមានជនខូចមកខ្លាញ់បន្លំអញ្ចឹងទៀតនេះសូម្បីតែខ្ញុំបាទខ្ញុំមិនជាម្ចាស់ប្រេនអ្វីខ្ញុំតែប្រើក៏ខ្ញុំមានអារម្មណ៍ថាហួសពីពាក្យនិយាយអានេះគាត់ជាម្ចាស់ហើយគាត់ព្រមតែបានផ្សព្វផ្សាយព្រមតែខ្មែរយើងទទួលស្គាល់បានថាស្នាដៃខ្មែរយើងក៏ល្អដែរហើយក៏មានអ្នកគ្រប់គ្រងប្រើច្រើនតែមកជួបជារឿងអកុសលបែបហ្នឹងវិញមិនវិញឡើយហ្នឹងហើយច្បាប់នឹងអនុវត្តទៅតាមវិធីច្បាប់បាទឲ្យបានយុត្តិធម៌ទៅដល់បងស្រីវិញចុះហើយក្នុងស្នឹងក៏មានអ្នកសំណូមពរបានទាំងអ្នកខមមិនហ្នឹងគាត់ថាដាក់ឲ្យធ្ងន់ធ្ងរដល់ឲ្យបងប្រាក់ជាបណៃហើយដាក់ទោសជើជាណាបជីខ្មៅទៀតដល់តែកុំឲ្យបុគ្គលដែលខ្លាញ់បន្លំហ្នឹងមានតទៀតហើយនេះក៏ខ្ញុំក៏ជាចូលរឿងសោកស្ដាយចំពោះករណីនេះដែរដែលមានរឿងបែបហ្នឹងខ្ញុំក៏កងត្រូលដែរខ្ញុំក៏ប្រើដែរសាប៊ូស្ពៃសាប៊ូកក់សក់ហើយសាប៊ូដោះខ្លួនក៏ខ្ញុំប្រើដែរតម្លៃប៉ុណ្ណឹងគឺខ្ញុំទទួលយកបានហើយប្រើសាប៊ូដែលខ្ញុំប្រើដំបូងហ្នឹងតុនដែរតែទៅកន្លែងយូរទៅយើងដោយសារតែយើងអត់នៅផ្ទះមួយកន្លែងទៅកន្លែងផ្សេងទៅក៏មានសាប៊ូទៀតក៏យើងប្រើទៅតែអាការប្រើនោះវាខុសគ្នាយើងទៅប្រើវាទុនដល់ពេលយើងទៅប្រើកន្លែងផ្សេងវារឹងហើយក៏យកចាប់អារម្មណ៍ដែរយើងមានអារម្មណ៍ថាមានសាប៊ូនឹងដងនេះរឹងអញ្ចឹងតែយើងក៏មិនចាប់អារម្មណ៍រឿងនេះដែរតែមិននឹកស្មានថាឥឡូវកើតជារឿងហ្នឹងបានណាករណីខ្លាញ់បន្លំនេះគឺបានបាច់ធ្លាយហើយតែមានជនខិលខូចដែលបានផលិតសាប៊ូខ្លាញ់ខ្លាយធ្វើមកជាហៅប្រេនដូចជាបងស្រីបាទយើងជួយរួមសោកស្ដាយហើយក៏សង្ឃឹមថាការខ្លាញ់បន្លំនឹងយើងអាចបាទសមត្ថកិច្ចគាត់អាចបង្ក្រាបការខ្លាញ់បន្លំឲ្យបានច្រើនច្រើនក្នុងព្រោះឲ្យលទ្ធផលចូលស្រុកយើងក៏មានរបស់ខ្លាញ់ខ្លាយជាច្រើនដែរតែយើងមើលមិនដឹងទេដូចជាការឆ្នាំណានោះរឿងទៅក្រួយខ្លាញ់ខ្លាយឥឡូវឆ្នាំនេះសាប៊ូខ្លាញ់ខ្លាយទៀតតែយើងរបស់ខ្លាញ់ខ្លាយខ្លះយើងចំនួនយើងត្រឹមតែជាបាទមិនជាអ្នកប្រើដិតដល់ឬក៏ជាអ្នកដែលជាដឹងច្បាស់ក៏យើងប្រើដឹងខ្លាញ់ខ្លាយខ្លាយខ្លាយយើងដឹងថាចូលទីផ្សារគឺយើងប្រើចូលទីផ្សារមានលុយទីផ្សារយើងទិញមកប្រើតែប៉ុណ្្នឹងឯង